ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំណែនាំបងប្អូនពីរបៀបធ្វើសំបកឆាងបូព៌ាដើម្បីយកទៅញ៉ាំជាមួយទឹកខ្វៃឬក៏បងប្អូនអាចយកទៅធ្វើជាសំបកត្រយ៉ោក៏បានគ្រឿងផ្សំមានដូចជាម្សៅមី100ក្រាមទឹក1ចានចង្កឹះអំបិលចុងស្លាបព្រាកាហ្វេនិងម្សៅមេ baking soda ចុងស្លាបព្រាកាហ្វេគឺយើងត្រូវដាក់តិចមែនតែនចា៎អញ្ចឹងយើងចាប់ផ្ដើមលាយគ្រឿងផ្សំបញ្ចូលគ្នាចាប់ដើមឡើងសហើយគឺឆ្អិនហើយទីវាធ្ងន់ធ្ងរអពូនចាំមើលនឹងចាក់ឲ្យបងប្អូនមើលបន្តទៀតចាំវាឡើងសទៅវាឆ្អិនThank you.
អញ្ចឹងសំបកឆាងពពាររបស់អ្នកខ្ញុំបានរួចរាល់ហើយយើងអាចយកវាទៅញ៉ាំជាមួយសាច់ទាក៏បានបងប្អូនចង់យកវាទៅធ្វើជាសំបកត្រយោក៏បានដែរអញ្ចឹងទីទៀតខ្ញុំនឹងបង្ហាញបងប្អូនរបៀបញ៉ាំជាមួយទាថ្ងៃនេះធ្វើទាខ្វៃញ៉ាំម្ដងនឹងធ្វើសំបកឆាងបបៀញ៉ាំជាមួយទាខ្វៃសំបកនេះអាចយកទៅបំពងទយបាន